Please pray today's prayer with me. Dearest Lord, you supply all of our needs. We pray that your Holy Spirit inspire your people with a spirit of generosity to mold hearts, especially when considering the support of your work at Stronghold Cambodia. It is in your name we ask this. Amen. ព្រះជាអធិដ្ឋានជាមួយលោកខ្ញុំព្រះសូមបិតាអរគុណព្រះអង្គសម្រាប់ការប្រទានពរបិតាសូមព្រះអង្គបានបន្តនៅការប្រទានពរតាមរយៈរាសរបស់ផងទ្រង់ដើម្បីពួកគាត់បានបន្តនៅការផ្គត់ផ្គង់នៅអ្វីដែលជាតម្រូវការរបស់អង្គការ Stronghold គុណសូមអធិដ្ឋានទូថ្វាយក្នុងព្រះនាមព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទអាមែន